ជាង2ឆ្នាំក្រោយពីសង្គ្រាមលោកលើកទី2បានផ្ទុះឡើងសហរដ្ឋអាមេរិកបានព្យាយាមរក្សានយោបាយឯកោនិយមរបស់ខ្លួនដោយព្យាយាមបញ្ចុះប្រឡូកខ្លួនទៅក្នុងសង្គ្រាមឡើយក៏ប៉ុន្តែការប្រជុំមុខដាក់គ្នាជាមួយនឹងជប៉ុននៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកជាពិសេសនៅក្នុងប្រទេសចិននិងអាស៊ីអាគ្នេយ៍បានរុញឲ្យសហរដ្ឋអាមេរិកឲ្យខិតកាន់តែជិតមាត់ជ្រុលសង្គ្រាមពីមួយថ្ងៃទៅមួយថ្ងៃនៅពេលកណ្ដាលឆ្នាំ1941នៅក្រោយពេលដែលប្រទេសជប៉ុនបានចូលឈ្លានពាននឹងកាន់កាប់ឥណ្ឌូចិនដែលពេលនោះគឺជាដែនដីអាណានិគមរបស់បារាំងសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើប្រទេសជប៉ុនដែលធ្វើឲ្យប្រទេសជប៉ុនបាត់បង់ចំណូលយ៉ាងច្រើនសន្ធឹកសន្ធាប់ពីការដដូរពាណិជ្ជកម្មអន្តរជាតិព្រមទាំងបាត់បង់ប្រភពគុតផ្គងប្រេងស្ទើរតែទាំងស្រុងក្រោយពីបានចរចាជាមួយនឹងសហរដ្ឋអាមេរិករាប់ខែតែគ្មានដំណោះស្រាយនៅខែវិច្ឆិកាឆ្នាំ1941 Hideki Dojo នាយករដ្ឋមន្ត្រីជប៉ុនក៏បានសម្រេចចិត្តធ្វើសង្គ្រាមជាមួយនឹងសហរដ្ឋអាមេរិកនៅថ្ងៃទី25ខែវិច្ឆិកាកងទ័ពជើងទឹកជប៉ុនបានចេញដំណើរពីបន្ទាយដើម្បីធ្វើទឹកបើកការវាយប្រហារទៅលើសហរដ្ឋអាមេរិកចំណែកឯសហរដ្ឋអាមេរិកវិញដែលអាចបំបែកកូដលួចអានសារសម្ងាត់របស់ប្រទេសជប៉ុនបានតាំងពីយូរមកហើយនោះបានដឹងតាំងពីដើមខែវិច្ឆិកាថាប្រទេសជប៉ុនកំពុងរៀបចំសកម្មភាពធ្វើសង្គ្រាមមកលើសហរដ្ឋអាមេរិកក៏ប៉ុន្តែសហរដ្ឋអាមេរិកមិនដឹងទេថាតើជប៉ុនក្រុងបើកការវាយប្រហារមកលើទីតាំងមួយណាឲ្យពិតប្រាកដជប៉ុនវិញបានព្យាយាមលាក់កាយយ៉ាងជិតបំផុតពីព្រោះមេទ័ពជប៉ុនដឹងថាគន្លឹះនៃជោគជ័យគឺការលួចវាយឆ្មក់ដែលមិនឲ្យអាមេរិកដឹងខ្លួនជាមុនឡើយទិសដៅដែលជប៉ុនក្រុងធ្វើការវាយប្រហារគឺជាមូលដ្ឋានកងទ័ពជើងទឹករបស់អាមេរិកប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកដែលមានទីតាំងស្ថិតនៅ Pearl Harbor រដ្ឋ Hawaii ចម្ងាយប្រមាណជាង 6,000 គីឡូម៉ែត្រពីប្រទេសជប៉ុននៅក្នុងយុទ្ធសាស្ត្រទ័ពរបស់ជប៉ុនការកំទេចមូលដ្ឋានទ័ព Pearl Harbor គឺជាចំណុចគន្លឹះក្នុងការឈានទៅត្រួតត្រាមហាសមុទ្រប៉ាស៊ីហ្វិកដើម្បីរារាំងសហរដ្ឋអាមេរិកកុំឲ្យចូលមករំខានសកម្មភាពឈ្លានពានរបស់ជប៉ុននៅក្នុងតំបន់អាស៊ីតាមគម្រោងការរបស់ជប៉ុនក្រោយពីការបើកវាយប្រហារលើ Pearl Harbor បានសម្រេចហើយកងទ័ពជប៉ុននឹងធ្វើការបើកវាយប្រហារភ្លាមៗនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលឲ្យកងទ័ពជប៉ុនប្រចាំតំបន់ឥណ្ឌូចិនបើកការវាយប្រហារចាក់ចូលតាមប្រទេសថៃដើម្បីចូលឈ្លានពានដែនដីអាណានិគមរបស់អង់គ្លេសនៅប្រទេសភូមានិងម៉ាឡេស៊ីនិងដែនដីអាណានិគមរបស់ហូឡង់នៅឥណ្ឌូនេស៊ីមូលដ្ឋានកងទ័ពជើងទឹក Pearl Harbor នៅព្រឹកថ្ងៃទី7ខែធ្នូឆ្នាំ1941ដែលត្រូវចំជាថ្ងៃអាទិត្យដោយសារតែនៅពេលនោះអាមេរិកមិនស្ថិតនៅក្នុងស្ថានភាពសង្គ្រាមទើបទាហាននៅ Pearl Harbor ត្រូវបានអនុញ្ញាតឲ្យឈប់សម្រាកនៅថ្ងៃអាទិត្យដោយទុកតែមួយចំនួនតូចប៉ុណ្ណោះឲ្យនៅយាមប្រចាំការម៉ោង 7 ព្រឹកទាហានដែលប្រចាំការនៅមុខរ៉ាដាការពារដែនអាកាសនៃរដ្ឋ Hawaii បានកត់សម្គាល់ឃើញយន្តហោះយ៉ាងច្រើនសន្ធឹកសន្ធាប់ហោះក្នុងល្បឿនយ៉ាងលឿនពីសមុទ្រសម្ដៅមុខ Pearl Harbor ក៏ប៉ុន្តែមេបញ្ជាការទទួលបន្ទុករ៉ាដាបានប្រាប់ថាកុំឲ្យមានការភ្ញាក់ផ្អើលដោយគិតថាយន្តហោះដែលរ៉ាដាចាប់បាននេះគឺជាយន្តហោះចម្បាំងដែលគេបញ្ជូនមកពីអាមេរិកដីគោកហើយដែលតាមគម្រោងគឺនឹងត្រូវមកដល់ Pearl Harbor នៅថ្ងៃអាទិត្យនេះក៏ប៉ុន្តែតាមពិតទៅយន្តហោះទាំងអស់នោះគឺជាយន្តហោះចម្បាំងរបស់ជប៉ុនដែលមានសរុបទាំងអស់ចំនួនជាង400គ្រឿងចែកចេញជា3ក្រុមដោយហោះចេញពីនាវាផ្ទុកយន្តហោះចំនួន6គ្រឿងអមទៅដោយនាវាចម្បាំងតូចធំគិតជាសរុបចំនួនជិតដល់50គ្រឿងសម្ដៅទៅធ្វើការវាយប្រហារលើ Pearl Harbor យន្តហោះចម្បាំងក្រុមទី1របស់ជប៉ុនបានចាប់បើកការវាយប្រហារទៅលើ Pearl Harbor នៅម៉ោងប្រមាណ 7:08 ព្រឹកបន្តកន្ទុយជាប់គ្នាដោយក្រុមទី2
និងក្រុមទី3ដោយមិនឲ្យអាមេរិកមានពេលអាចតដៃទាន់បានឡើយ90នាទីក្រោយមកប្រតិបត្តិការវាយប្រហារលើភៀលហាបូលត្រូវបានបញ្ចប់ហើយកងទ័ពជប៉ុនក៏បានដកថយចេញទៅវិញដែលបន្សល់ទុកនូវការខូចខាតយ៉ាងធ្ងន់ធ្ងរបំផុតដល់កងទ័ពអាមេរិកគិតជាសរុបការវាយប្រហាររបស់ជប៉ុនទៅលើភៀលហាបូលបានបណ្ដាលឲ្យសហរដ្ឋអាមេរិកបាត់បង់នាវាចម្បាំងចំនួន18គ្រឿងយន្តហោះចម្បាំងជិត300គ្រឿងព្រមទាំងហេដ្ឋារចនាសម្ព័ន្ធយោធាជាច្រើនទៀតហើយកាន់តែធ្ងន់ធ្ងរជាងនេះទៅទៀតគឺការបាត់បង់ជីវិតទាហានជើងទឹកប្រមាណជិត2500នាក់និង1000នាក់ផ្សេងទៀតត្រូវរងរបួសក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយការវាយប្រហារទៅលើភៀលហាបូលត្រូវបានគេចាត់ទុកថាជាបរាជ័យដ៏ធំមួយសម្រាប់ជប៉ុនបរាជ័យនៅក្នុងន័យថាជប៉ុនមិនអាចកំទេចទ័ពជើងទឹកអាមេរិកប្រចាំមហាសមុទ្រប៉ាស៊ីហ្វិកបានទាំងស្រុងដោយការចង់បានដោយសារតែជប៉ុនមិនបានកំទេចឃ្លាំងស្តុកប្រេងនិងអាវុធព្រមទាំងរោងជាងសម្រាប់ជួសជុលនាវានៅភៀលហាបូលចំណែកឯនាវាចម្បាំងសំខាន់ៗរបស់អាមេរិកជាពិសេសនាវាផ្ទុកយន្តហោះធំៗជាច្រើនក៏មិនស្ថិតនៅក្នុងមន្ទីរនាព្រឹកថ្ងៃអាទិត្យទី7ធ្នូនោះដែរនៅទីបំផុតទៅការវាយប្រហារលើមូលដ្ឋានទ័ពនៅភៀលហាបូលមិនអាចធ្វើឲ្យជប៉ុនត្រួតត្រាមមហាសមុទ្រប៉ាស៊ីហ្វិកដោយដែលជប៉ុនបានរំពឹងទុកនោះទេប៉ុន្តែផ្ទុយទៅវិញតាមរយៈការវាយប្រហារនេះជប៉ុនបានដាច់យៈឲ្យភ្ញាក់ពីដំណេកជាង2ឆ្នាំក្រោយពីមានការប្រទាញបន្ទងគ្នានៅក្នុងចំណោមសាធារណមតិអាមេរិកដែលអ្នកខ្លះចង់ឲ្យអាមេរិកចូលប្រឡូកក្នុងសង្គ្រាមដើម្បីជួយសម្ព័ន្ធមិត្តហើយខ្លះទៀតទាមទារឲ្យអាមេរិករក្សាខ្លួនអព្យាក្រឹតដើម្បីបញ្ជាខ្លួនពីសង្គ្រាមតែនៅទីបំផុតគឺចក្រភពជប៉ុនតាមរយៈការវាយប្រហារលើភៀលហាបូលបានទាញប្រជាជនអាមេរិកមូលមតិតែមួយគឺគាំទ្ររដ្ឋាភិបាលអាមេរិកក្នុងការធ្វើសង្គ្រាមនៅថ្ងៃទី8ខែធ្នូមួយថ្ងៃក្រោយពីការវាយប្រហារលើភៀលហាបូលលោក Franklin Roosevelt ប្រធានាធិបតីអាមេរិកបានសុំឲ្យសភាពេញអង្គប្រកាសសង្គ្រាមលើជប៉ុនសេចក្តីប្រកាសសង្គ្រាមដែលសភាអាមេរិកអនុម័តភ្លាមនៅថ្ងៃនោះ3ថ្ងៃក្រោយមកអាល្លឺម៉ង់និងអ៊ីតាលីដែលស្ថិតនៅក្នុងបកសម្ព័ន្ធត្រីភាគីជាមួយនឹងជប៉ុនក៏បានប្រកាសសង្គ្រាមលើសហរដ្ឋអាមេរិកវិញហើយសហរដ្ឋអាមេរិកក៏បានឈានជើងចូលក្នុងសង្គ្រាមលោកលើកទី2ជាផ្លូវការ